នំថងមួនរសជាតិម្រេចនេះគឺជារសជាតិថ្មីដែលហាងយើងខ្ញុំបានបង្កើតឡើង ហើយក៏លក់ដាច់ផងដែរមានការគ្រប់គ្រងពីភ្ញៀវទេសចរអន្តរជាតិជាច្រើនដោយសារវាជារសជាតិថ្មីហើយប្លែកមួយញ៉ាំទៅឈ្ងុយម្រេចប្រហើរប្រហើរជាមួយនឹងខ្ទិះដូងល្ងអញ្ចឹងធ្វើឲ្យនំថងមួនរសជាតិម្រេចនេះមានរសជាតិឈ្ងុយហើយឆ្ងាញ់សម្រាប់បងបងដែលចង់សាកល្បងរសជាតិថ្មីបងបងអាចអញ្ជើញមកហាងផ្ទាល់បានពួកយើងមាននំរសជាតិម្រេចនឹងដាក់សម្រាប់ភ្លក់អញ្ចឹងបងបងអាចសាកបានហើយចំពោះនំនេះផងដែរការធ្វើនំនេះរៀងពិបាកបន្តិចដោយសារសាច់ម្សៅរៀងក្រាស់ហើយក្តៅខ្លាំងបងពេលចាក់នំម្រេចនឹងក្តៅខ្លាំងមែនអត់ហ្នឹងហើយដែលខ្ញុំសួរបងថាក្តៅហើយពេលដែលចាក់ទៅក្លិនម្រេចនឹងវាឈួលឡើងមកលើធ្វើឲ្យរោលស្បែកមុខតិចតិចចឹងណា។